នគរបាលស្រុកស្អាងបំបីទីលានប្រជល់មួនខាត់ជន់ញៀន លោករដ្ឋសេនីតូសេងសជាតិអតិការនគរបាលស្រុកបានឲ្យដឹងថាក្រោយពីទទួលសេចក្តីរាយការណ៍ភ្លាមសមត្ថកិច្ចបានសុំកលការពីឯកឧត្តមអ៊ីវចម្រើនស្នងការខេត្តកណ្ដាលដឹកនាំកម្លាំងចុះបំបីហ្វូងប្រជល់មួននិងខាត់ជនសង្ស័យបានប្រាំនាក់ជនសង្ស័យទី1គឺមានឈ្មោះអុកមិនពិសិដ្ឋភេទប្រុសអាយុ23ឆ្នាំទី2ថេងរ៉ៃភេទប្រុសអាយុ43ឆ្នាំទី3នាងសេហាហើយរស់ភេទប្រុសអាយុ23ឆ្នាំទី4សេងរិទ្ធភេទប្រុសអាយុ30ឆ្នាំ នឹងទី5ឈ្មោះមាសសុថងអាចសុងថងភេទប្រុសអាយុ31ឆ្នាំអំឡុងពេលខាត់ខ្លួនបានដកហូតវត្ថុតាងរួមមានមាន់ចូលពីក្បាលចិញ្ចင်းថ្លឹងមាន់មួយក្បាលកន្ត្រកដាក់មាន់ពីរនិងបងសម្រាប់រុំខ្នៃមាន់ចាក់ក្រោយខាត់ខ្លួនជនសង្ស័យត្រូវបានសមត្ថកិច្ចបញ្ជូនខ្លួនមកកាន់អធិការដ្ឋានស្រុកដើម្បីចាត់ការបន្តទៅតាមផ្លូវច្បាប់